โอเคបន្តមកទៀតក្នុងករណីដែល port អត់ដើរបានណាក្នុងករណីដែល run អត់ដើរ run អត់ដើរហ្នឹងមិន run នៅ website ណាបើត្រឹមនេះបានថាចប់តប្រប់គ្រប់គ្រឿងដែល run website ដើរបានហើយអញ្ចឹងចាប់ពីហ្នឹងទៅលើក្រោយទៅយើងរៀនតែពី code ក្នុងការសរសេរទេអត់ដើរនេះអត់ដើរពេលចុច start ទៅវាស្ទប់ start ទៅវាស្ទប់វាអត់ឲ្យចេញភ្លើងបៃតងពណ៌បៃតងចេះចេញក្រហមសុទ្ធទៅធ្វើម៉េចបាត់មិនសិនកែផតកែផតកែ3កន្លែងនេះទី1ចុច config មកហើយយក apache ទី1នេះហើយតរមើល2កន្លែងរក2កន្លែងនេះទី1កន្លែងនេះ listen នេះ listen លេខ80នេះដូរចេញដាក់លេខអីក៏បានដែរប៉ុន្តែដាក់តាមខ្ញុំមកក៏មកវាក់កែវាក់អីគឺខ្ញុំដាក់13.57ហ៎ហើយចុះបន្តិចទៀតចុះទៀតវីដេអូនេះបញ្ជាក់សម្រាប់ទៀតក្នុងករណីដែលអត់ដើរវាមឬក៏វាមជាងរ៉ាន់អត់ដើរនេះនេះខ្លៃ server name នេះដូរដាក់ដែរគឺ13.37ក្នុងករណីអត់ដើរបើដើរហើយមិនកែតាមវីដេអូនេះទេມັນពីកន្លែងណាលេខទី2នេះគឺ server name local host នេះចុច2 1337ហើយឡើងទៅលើមិញ listen បាទ listen 80មិញខ្ញុំដូរដាក់1337ដែរនេះពីកន្លែងណាហើយមកកន្លែងទៀតចុចដដែលនៅអាទី2នេះ apache agpd.sl នេះចឹងនឹងកែតែម្ដងកែមកកន្លែងនេះកែ listen43 443នេះដូរចេញដាក់ក្រាស់វិញមក7331លើ hosting អត់ខ្វល់ទេប៉ុន្តែលើ local ដោយសារកម្មវិធីមួយចំនួនវាប្រើលេខ80ហ្នឹងអញ្ចឹងបានវាដើរជាមួយនឹងអា server របស់យើងនេះយើងត្រូវកែ port ប៉ុណ្្នឹងទេប៉ុណ្្នឹងហើយបិទចោលទៅបិទទាំងតាមមិនចោលទៅចាំបាក់ឡើងវិញនេះណែតដាក់ទេវ៉ាន់ស្តាតវិញមកណានេះបើ option នឹងអត់ដើរទៀតវិញនិយាយតារាអញ្ចឹង window ដាក់ថ្មីមក install xam មុនគេលែង error ប៉ុន្តែពេលយើងកែ port ហើយពេលយើងចូលទៅវាយមិនវាយគេមិញ local host lai គេមិញខ្លះផុសខ្លះតែទៅប៉ុន្តែបើយើងកែ port យើងត្រូវលោកកលហួរចុច2 1337ដែរណាបើសារយើងបានកែ port ចេញពីលេខ80បើលេខ80មិនបាច់ចុច2ទេប៉ុណ្្នឹងទៅបានហ្នឹងដើរធម្មតាហ្នឹងទៅពេលវាយអត់មានលោកកលហួរវិញ error ខ្ញុំចង់បញ្ជាក់ថាកែប៉ុណ្្នឹងខ្ញុំកែបកវិញថាកុំព្យូទ័រខ្ញុំអត់មានអី error ជាមួយនឹង server ទេអញ្ចឹងខ្ញុំបកមកកែធម្មតាវិញស្ទប់វាសិននេះខ្ញុំដាក់80វិញនេះ80ដែរ save បិទចោលតទី2ហើយ save មិន control s ណាទៅលើ notepad យើង save control s អត់មានអីបង្ហាញយើង save មិនទៅយើង save ខ្លួនឯងមកនេះដូរដាក់មិញបានលេខបានមិញ443 save ទៅបិទចោលឬ start វាវិញបាទ local host តែវិញមកណាដើរវិញ